ខាត់ខ្លួនបរិសម្នាក់បន្លំសម្លៀកបំពាក់ដោយបុគ្គលិកអគិសនីកម្ពុជាលួចថាមពលអគិសនីបញ្ជូនទៅតុលាការភ្លាមៗបងប្អូនជាទីគោរពរាប់អាននេះគឺជាករណីមួយទៀតស្របពេលដែលកម្ពុជាកំពុងតែមានបញ្ហារីករាលដាលនៃជំងឺ COVID-19 ស្រាប់តែបរិសម្នាក់នេះមកលួចថាមពលអគិសនីការលួចរបស់គាត់ដោយគាត់មានបច្ចេកទេសខ្ពស់នៅក្នុងការលួចបងប្អូនប្រជាប្រិយមិត្តបងប្អូនបាទពិតជាបានជ្រាបពាក់ព័ន្ធជាមួយនឹងអគិសនីកម្ពុជាបើមួយរយៈពេលនេះការប្រើប្រាស់ភ្លើងគឺបងប្អូនអាចមានការប្រើប្រាស់បានប៉ុន្តែកំប៉ះពាល់បើនៅកន្លែងបើកុងទ័រដែលជាកន្លែងដែលមានការដាក់កំណត់របស់មន្ត្រីអគិសនីដូច្នេះត្រូវតែគោរពទាំងអស់គ្នាចំណែកបរិសខាងលើនេះបើមិនដឹងយ៉ាងម៉េចបែរជាទៅបន្លំធ្វើបែបនេះគឺជារឿងមួយខុសទៅនឹងផ្លូវច្បាប់អគិសនីកម្ពុជាបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់បន្លំស្លៀកសម្លៀកបំពាក់បុគ្គលិកអគិសនីកម្ពុជាប្រព្រឹត្តបទល្មើសលួចថាមពលអគិសនីនៅក្នុងខណ្ឌច្បារអំពៅរាជធានីភ្នំពេញនិងបានប្រើប្រាស់វិធានការផ្លូវច្បាប់និងកសាងឯកសារបញ្ជូនទៅកាន់សមត្ថកិច្ចនិងស្ថាប័នតុលាការដើម្បីមានវិធានការវិនិច្ឆ័យទោសដល់ជនល្មើសជាធរមាននិងទៅតាមផ្លូវច្បាប់សេចក្តីជូនដំណឹងរបស់អគិសនីកម្ពុជាដែលបណ្ដាញសារព័ត៌មានទទួលបាននៅក្នុងថ្ងៃទី20ខែមេសាឆ្នាំ2021នេះបានឲ្យដឹងថាកាលពីថ្ងៃទី13ខែមេសាឆ្នាំ2021កន្លងទៅនេះអគិសនីកម្ពុជាបានស្រាវជ្រាវរកឃើញជនសង្ស័យឈ្មោះកៅសាភួនអាយុ64ឆ្នាំមានទីលំនៅនៅផ្ទះលេខ52ផ្លូវបេតុងលេខ 10B បោភូមិបឹងឈូកសង្កាត់និរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញបានបន្លំស្លៀកសម្លៀកបំពាក់ដោយបុគ្គលិកអគិសនីកម្ពុជាប្រព្រឹត្តបទល្មើសលួចធម្មពលអគិសនីធ្វើឲ្យមានការបាត់បង់ធម្មពលអគិសនីនៅទីតាំង P460 ប្រអប់លេខ140នៅលើផ្លូវបេតុងភូមិបោះអង្កញភូមិបោះអង្គញសង្កាត់ព្រែកឯងខណ្ឌច្បារអំពើរាជធានីភ្នំពេញអគិសនីកម្ពុជាបានប្រើវិធានការផ្លូវច្បាប់និងកសាងឯកសារបញ្ជូនទៅអាជ្ញាធរមានសមត្ថកិច្ចនិងស្ថាប័នតុលាការដើម្បីមានវិធានការការដាក់វិន័យគឺរឿងការវិនិច្ឆ័យទោសទណ្ឌទៅលើជនល្មើសជាទរមានបច្ចុប្បន្នសាលាដំបងរាជធានីភ្នំពេញបានចេញនៃការបង្គាប់ឲ្យឃុំខ្លួនជនជាប់ចោតឈ្មោះកៅសាភួនបាទទៅមណ្ឌលកែប្រែមូលមួយជាបណ្ដោះអាសន្នអគិសនីកម្ពុជាសូមប្រកាសអំពាវនាវដល់សាធារណជនអតិថិជនរបស់អគិសនីកម្ពុជាដែលកំពុងតែប្រើប្រាស់ចរន្តអគិសនីមានការប្រុងប្រយ័ត្នចំពោះការបោកឬក៏បញ្ឆោតអំពីជនខិលខូចថាចេះធ្វើថាចេះកែច្នៃនាឡិកាបាទស្ទង់នៃអគិសនីការប្រើប្រាស់អស់ធម្មពលអគិសនីតិចជាងមុនប្រសិនបើលោកអ្នកមានការសង្ស័យលើជនណាមួយបោកបញ្ឆោតនិងនាំឲ្យប្រព្រឹត្តបទល្មើសលួចធម្មពលអគិសនីសូមសាធារណជនមេត្តាប្តឹងទៅកាន់អាជ្ញាធរមូលដ្ឋានឬក៏ធ្វើការទំនាក់ទំនងមកទីស្នាក់ការកណ្ដាលរបស់អគិសនីកម្ពុជាតាមរយៈលេខទូរស័ព្ទ1298នៅក្នុងគេហទំព័រសង្គម Facebook ផ្លូវការរបស់អគិសនីកម្ពុជាហៅកាត់ថា EDC និងដើម្បីចាត់ការបង្ក្រាបឲ្យបានទាន់ពេលវេលាអគិសនីកម្ពុជាសង្ឃឹមនឹងជឿជាក់ថាសាធារណជននិងអតិថិជនរបស់អគិសនីកម្ពុជានឹងចូលរួមជាមួយនឹងអគិសនីកម្ពុជាដើម្បីទប់ស្កាត់ឲ្យបានទាន់ពេលវេលាអំពីចោរកម្មជាការបាត់បង់បាទធម្មពលអគិសនីនឹងខ្លាចទៅជាអ្នកផ្សំគំនិតនៅក្នុងអំពើខុសច្បាប់អគិសនីកម្ពុជាសូមថ្លែងអំណរអគុណទុកជាមុនដល់អតិថិជនដែលបានចូលរួមសហការជាមួយនឹងអគិសនីកម្ពុជាបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like